បាល់អកូណាប្រិមរធរទោសសិកជនជាទីមេត្រីបាទយើងឆ្លងទៅកលាអន្តរជាតិបាទតាកតល់នៅលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ UEFA Champions <coughs> League រដូវកាល2022-2023ការប្រកួតជម្រុះតាមពូលលើកទី4អតីតចៃលីភី Champions League ប្រម័យសម័យហងក្រហម Liverpool ឈក់បាន3ពិន្ទុដែលមានសារៈសំខាន់នៅក្នុងប្រទេស Scotland បន្ទាប់ទៅយកឈ្នះម្ចាស់ផ្ទះ Rangers នៅក្នុងលទ្ធផល7-1 Anfield សុតមួយគ្រាប់ឲ្យម្ចាស់ផ្ទះ Rangers នៅនាទី17 ប៉ុន្តែកីឡាករប្រេស៊ីលបាគើហ្វូវីណូសុតបាន2គ្រាប់តែម្នាក់ឯងនៅនាទី24និង55នោះនេះគឺសុតបាន1គ្រាប់នៅនាទី66មូហាម៉ាត់សាឡាធ្វើបាន Hattrick 3គ្រាប់ក្នុងមួយប្រកួតនៅនាទី75 80និង81កីឡាករ Elite បាគឺសុត1គ្រាប់ដែរនៅនាទី87និងចែកបន្ថែមគ្រាប់ទី7ឲ្យលោកជូចិនខាប់បាគឺនៅនាទីទី17លទ្ធផលបែបនេះវាធ្វើឲ្យ Liverpool ឡើងមកលេខ2នៅក្នុងតារាងនៅក្នុង Pool A eh. ប្រ <imprisoned> ក <v Anyway, si> ួត4ដងគឺម <satur DC> ាន9ពិន្ទុខណៈ Rangers ប្រកួត4ដងគឺអត់តន់បានមួយពិន្ទុទេហើយរបូតគ្រាប់បាទរហូតដល់15គ្រាប់ឯណោះ Liverpool គឺប្រកួត9ដងក្នុងការប្រកួតគឺ챔 ্প ៀនលីក10ដងគឺឈ្នះ9ដងគឺនៅក្នុងការប្រកួតវគ្គជ្រើសនេះជាលើកទី2ដែល Rangers គឺប្រកួតចាញ់ប្រកួត4ប្រកួតបណ្តាយឈ្នះនៅក្នុងការប្រកួតជ្រើសតាមពូលចាប់តាំងពីឆ្នាំ96 97មក เรนเจอร์របូតគ្រាប់បាល់7គ្រាប់បាទគឺជាលើកដំបូងនៅក្នុងឆេមពียนលីកហើយរយៈពេលតែ6នាទី12នាទីតែប៉ុណ្ណោះបាទគឺសាឡាធ្វើបានបាទគឺរហូតដល់ទៅ3គ្រាប់បាទគឺគេហៅថាគ្រាប់បាល់លឿនបាទគឺក្នុងរយៈពេលតែត្រឹម6នាទីអេនហ្វីលបានខ្លាយជាកីឡាករដែលមានវ័យ33ឆ្នាំ345ថ្ងៃបាទគឺជាកីឡាករដែលមានអាយុច្រើនទី3ដែលសុទ្ធបញ្ចូលទីនៅក្នុងឆេមពียนលីក បន្ទាប់ពីអាលីမាកូស៊ីសដែលមានអាយុ34ឆ្នាំ57ថ្ងៃរីឆាដខ្លាំងមានអាយុ34ឆ្នាំគឺ243ថ្ងៃហើយក្នុងនោះគេបានកាត់សម្គាល់ទៀតថាគឺមិនមានកីឡាករណាបោះឲ្យគេសុតបានច្រើនជាងហ្វឺមីណូទេគឺបាន12គ្រាប់ហើយបន្ទាប់ពីស្តេហ្វានជីរ៉ាតនិងជែមមីលឺសាលាសុតបាន38គ្រាប់នៅឆេមពียนលីកឲ្យលីវើពូលឥឡូវនេះគេបានឈរនៅពីលើកីឡាករ បាទគឺឌីលីយេត្រកបារបស់ឆែលស៊ីនិងសឺគីអូអាក្វេរេរ៉ូដែលសុតបាន36គ្រាប់លីវើពូលត្រូវទៅសួរសុកទុកបាទគឺក្រុមអេកនៅក្នុងទីក្រុងអាសដាមថ្ងៃទី26ខែតូឡាជាបន្តទៀតផងដែរហើយកីឡាករដែលសុតបញ្ចូលទីបាននៅឆេមពียนលីកចាប់តាំងពីឆ្នាំបាទគឺ55 56មកដល់ពេលនេះ មានតែរ៉ូណាល់ដូទេគាត់សុតបាន140គ្រាប់លេង183ប្រកួតមេស៊ី127គ្រាប់លេង159ប្រកួតរ៉ូបឺតឡាវ៉ាន់ដូស្គី91គ្រាប់ខារ៉េមបេនសេម៉ា86គ្រាប់រ៉ាវូខនសាឡេស71គ្រាប់និងរ ூட் ហ្វានដេសារយចំនួន56គ្រាប់បាទឥឡូវយើងទៅមើលលទ្ធផលនៅក្នុងពូល A នឹងដែរបាទកេងខាណាប៉ូលីបានកកកអីមួយទៅវគ្គដងអូស្តេកឬក៏16ក្រុមចុងក្រោយ ប <im> ន <lequel ditCalais> <img Four -ALLY> <img> ្ទាប់ពីក្រុមនេះបានយកឈ្នះអតីតកជើងឯ Champion League 4សម័យ Ajax Amsterdam របស់ប្រទេស Holland ក្នុងលទ្ធផល4ទល់នឹង2បាឡូស ানো សុតមួយគ្រាប់នៅនាទីទី4បាគឺ Rapazzdori នាទី16 Castolila នាទី62ដែលទាត់បាល់ចូលទៅនឹង Osimhen បាគឺគ្រាប់ទី4នៅនាទីបាគឺ89 ក្លឹប PAX ធ្វើបាន2គ្រាប់មួយគ្រាប់ដោយអតីតកីឡាកររបស់ Liverpool អឺរបស់ Everton ក្លាសិននីតិ49និងเบวิกគឺអតីតកីឡាកររបស់ក្រុម Spurs តតទៅនឹងទីនៅនីតិ83លទ្ធផលបែបនេះគឺវាធ្វើឲ្យ Napoli គឺ4ប្រកួតសុទ្ធបាន17គ្រាប់គឺច្រើនមែនតែនឆ្នាំនេះមិនគួរឲ្យជឿ Napoli ជាក្រុមមួយលេ3របស់អ៊ីតាលីដែរសម័យលោក Diego Maradona គេមាន12ពិន្ទុក្នុងការប្រកួត4ដង អាអិចមានតែ3ពន្ទុទេមើទៅដライនទៅពូស៊ីបាទគឺកាលពីយុបមិញនេះបាទគឺបញ្ញនមនិកអតីតកជើងឯក6សម័យរបស់ប្រទេសអាឡម៉ង់បានយល់ឆ្នាំម្ចាស់ផ្ទះបាទគឺពីតរៀបាទក្រុមរបស់ឆេកក្នុងរដ្ឋផល42ដែរក្បងនោះមនិសុទ្ធមួយគ្រាប់នៅថ្ងៃទី10មុលថ្ងៃទី14និងរូកេសកាបាទគឺកូរេសកាថ្ងៃ25និង35 លទ្ធផលបែបនេះគឺវាធ្វើឲ្យក្រុមបយ៉ូម៉ានិកបានឈានទៅប្រកួតវគ្គ Knock Out Steak ឬក៏16ក្រុមចុងក្រោយជាលើកទី15របស់ខ្លួនផងដែរសម្រាប់គឺក្រុមនេះឲ្យសុទ្ធបញ្ចូលទីបានរហូតដល់ទៅ13គ្រាប់ហើយនោះបយ៉ូម៉ានិកមាន12ពិន្ទុ Victoria គឺប្រកួត៤ដងមិនដាច់ឈ្នះសោះចំពោះនៅពូស៊ីវាឃើញថាក្រុមបាសាប្រហែលជាលេង បាននៅបាទយូហ្វាអឺរ៉ុបលីកជាឆ្នាំទី2និងធ្លាក់ជាឆ្នាំទី2ផងដែរបន្ទាប់ពីស្មើនឹងអ៊ីនទើមីឡាន3-3បាទគឺនៅកីឡាដ្ឋានបាទគឺខេមណូដំប៉ាឡេសុតមួយគ្រាប់នៅនាទី40រ៉ូប៊ឺតឡាវ៉ាឌូស្គីសុតបានពីរគ្រាប់តែម្នាក់ឯងនាទី82និង90ខណៈពេលអ៊ីនទើមីឡាន ធ្វើបានដោយកីឡាករបេដាឡានីតិ50마티네សនីតិ63និង கோசன் នីតិ89លទ្ធផលមួយស្មើបែបនេះធ្វើឲ្យក្រុមបាសាប្រឈមមុខនឹងការធ្លាក់ចេញពី챔 ਪিয়ন លីកឲ្យมันអាចមាននឹងពិបាកនឹងរកអាកាសទៅវគ្គ16ក្រុមចុងក្រោយតែម្ដងយើងមើលទៅបាសាមានតែ4ពិន្ទុទេខណៈពី Inter Milan ឈរនៅលេខ2ប្រកួត4ដងមាន7ពិន្ទុទៅហើយនៅក្នុងពូឌី បាក់ក្រុមមន់ខ្នាយមេធុថាមស្ពើក្រ ਾਮ ការដឹកនាំរបស់លោកអនតូនីអូខុនតេឈុតទីកម្ពុជាតារាងគឺបន្ទាប់ពីយកឈ្នះក្រុមជើងឯកយូហ្វាអឺរ៉ុបាលីកហ្វ្រែងហ្វឺតមកពីប្រទេសអាល្លឺម៉ង់3-2សុនណូមីនគឺទាត់បានពីរគ្រាប់តែម្នាក់ឯងនាទី20និង36ហើយហារីខេនទាត់បាល់ប៉េនឹងទីគ្រាប់ទី3នាទីគឺ28បាក់ខណៈពេលបាក់គឺក្រុមហ្វ្រែងហ្វឺតនៅសល់កីឡាករ10នាក់ត្រឹមនាទី59បន្ទាប់ពីស៊ីវ៉ាមេឡូត្រូវទទួលការក្រហមបណ្តេញចេញពីការ ហើយកម្មដាសុទ្ធមួយគ្រាប់នៅនាទីទី14នឹងអាលីដូនាទី87បាទស្ពឺបាទគឺត្រូវជប់ជាមួយនៅ Sporting Lisbon នៅថ្ងៃទី26ខែតឡាជាបន្តទៀតស្ពឺមាន7ពិន្ទុឈរនៅលេខ1ប្រកួត4ដងយើងមើលតទៅបាទ Frankfurt បាទឋិតនៅលេខ4ម៉ាក់សៃមាន6ពិន្ទុហើយ Sporting បាទមាន6ពិន្ទុដូចគ្នាយ៉ាងនេះម៉ាក់សៃបាទគឺគាត់ទទួលបានលទ្ធផលល្អ អកូនយើងមើលនៅក្នុងពូលនឹងដែរបាទគេថាម៉ាក់សៃបានឈ្នះ Sporting Lisbon បាទគឺ2ទល់នឹង0បាទគឺការទៅយប់មិញនេះបាទយើងមើលទៅបាទគឺជាលទ្ធផលមួយល្អហើយអតីតកីឡាកររបស់ Arsenal ពីរនាក់បាទគឺតារាសក់វែងហ្នឹងគឺ Matteo Coandozzi ហើយនិង Alexis Sanchez បាទសុទ្ធមួយគ្រាប់ម្នាក់ឲ្យក្រុមម៉ាក់សៃ Sanchez លើលេងល្អវិញដែរទៅដល់ប្រាំងទៀតហើយបាទគេធ្វើបាននៅនាទី20ដោយពេលនឹងទីនឹងនាទី30 ឥឡូវយើងមើលមួយប្រគួតទៀតបាទគឺ Lever Colson បាទគឺការដឹកនាំរបស់លោក Savi <laughs> Alonso ពិបាកហើយចាញ់ SC Photo ក្នុងរដ្ឋផល3ទល់0នៅក្នុងនោះគេបានកត់សម្គាល់ថាកីឡាករ Madi Tarami បាទទាត់បាល់ទៅនឹងទីទីក្របតែម្នាក់ឯងនឹង Kalaneo បាទគឺសុតមួយគ្រាប់នឹងគ្រាប់ទី3យកឈ្នះក្រុម Almong Baye Lever Colson ក្នុងរដ្ឋផល3ទល់0វាធ្វើឲ្យ SC Photo បាទគឺឡើងមកលេខ2បាទគឺមាន6ពិន្ទុ តាមពីក្រោយក្រុមបាទគឺក្លឹបរួយដែលមាន10បន្ទុកតែម្ដងដែលនៅក្នុងពូល B ជាមួយគ្នាគឺក្លឹបរួយហ្នឹងគឺបានឈានទៅប្រកួតវគ្គ16ក្រុមចុងក្រោយជាលើកដំបូងក្នុងប្រវត្តិសាស្ត្របន្ទាប់ពីស្មើនឹងម្ចាស់ផ្ទះអធិជនម៉ា дри ត0ទល់នឹង0អធិជនម៉ា дри តឆ្នាំនេះអស់ណាបាទមិនសូវល្អណោះបាទអញ្ចឹងនៅក្នុងពូលនេះក្លឹបរួយរបស់បាយសិចជើងឯកគឺកម្ពុជារបស់បាយសិច18សម័យមាន10បន្ទុក SC Photo មាន6បន្ទុកអតិធិកោម៉ាឌ្រីតហ្នឹងគឺមានគឺ4បន្ទុកហើយគឺក្រុមគឺเลเวอร์គូ سن មិនមានតែ3បន្ទុកតែប៉ុណ្ណោះក្រុម Nottingham Forest បានបញ្ចប់គឺទូនិកីគឺបុគ្គលិក2នាក់គឺសំខាន់ណាបុគ្គលិកហ្នឹងគឺបុគ្គលិកផ្នែកតាក់ទងទាំងកីឡាករចូលក្នុងរដូវកដៅកណឡោមនេះ ប -ti. ាទគឺប្រធានប្រ მო ក្រុមកីឡាករលោកចកបាទគឺសេរ៉ានីណុសនិងលោកបាទគឺអេនឌីស្កតត្រូវបញ្ចប់តួនាទីតាក់ទងនឹងការតេញកីឡាករ22អ្នកធ្វើឲ្យក្រុម Nottingham Forest ចំណាយអស់តឹកប្រាក់150លានប៉ោនស្របពេលដែលមហាសដ្ឋីម្ចាស់ក្លឹបបាទគឺលោក Evangelos Marinakas បាទគឺគាត់មិនបានបាទគឺថា អ uh, ស្បាយចិត្តបាទនេះលោកមហាសក្តិបាទគឺអត់សបាយចិត្តគាត់ចេះតែតែងតែងឲ្យយើងមើលមើល Forest បាទគឺតែងកីឡាករចំនួន22អ្នកអំ150លានបាទគាត់ជាម្ចាស់ក្លឹប Nothing Forest ផងហើយម្ចាស់ក្រុម Olympic ក៏នៅប្រទេសក្រិចផងក៏អត់សបាយចិត្តទេហើយក្នុងនោះបាទគឺគាត់បានផ្ដល់ស្រេចទុកចិត្តឲ្យលោក Steel Copper ដឹកនាំ Forest ដល់ឆ្នាំ2025បាទគាត់ថាមិនមែនលទ្ធផលនេះមិនមែនជាកំហុសរបស់លោក Copper បាទតែម្ដង លោក Pep អ្នកអ្នកចាត់ការទូទៅបាទគឺក្រុម Manchester City និយាយថាបាទគឺ Manchester City ជាក្រុមខ្លាំងបាទប៉ុន្តែរបាំងនៅពីមុខរបស់គាត់គឺ Real Madrid បាទបាននិយាយថាក្រុមដែលឈ្នះជើងឯ Champions League ហ្នឹងភាគច្រើនគឺជាក្រុមដែលធ្លាប់ទទួលបានពីអតីតកាលបាទហើយ Manchester City នេះល្អល្អខ្លាំងណាស់ណាប៉ុនអត់ដែរបានទេបាទគឺអត់ដែរបានទេអញ្ចឹងគាត់ថាលម្អដែរបាទគឺក្នុងការបាទហើយក្នុងនោះ Manchester City Real Madrid អី គឺបានទៅបាទគឺកក់អីទៅ16ក្រុមចុងក្រោយហើយសម្ដែងការរបស់សាទរមួយទៀត FIFA បាទគឺនឹងបងលុយបាទទៅដល់បាទគឺកីឡាករដែលចូលរួមបាទប្រកួតជើងឯកពិភពលោកបាទគឺកុំឲ្យមានបញ្ហាដល់บណ្ដាក្លឹបនីមួយៗណាបាទឥឡូវវិញទៅសុកសបាយហើយមានអីទេកាលពីឆ្នាំ2018ហ្នឹងគឺចំណាយរហូតដល់ទៅ 416បាទគឺលៀនឯណោះបាទគឺដើម្បីជាអត្ថប្រយោជន៍សម្រាប់កីឡាករដែលទទួលផលប៉ះពាល់បាទពីការទៅចូលរំប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2000បាទគឺ22ខែមកនេះផងដែរបាទសូមអរគុណបាទបាទអរគុណចាំសម្រាប់ព័ត៌មានរបស់យើងនៅក្នុងវគ្គនេះយើងសូមអរគុណទៅកាន់នីអូទិកាបាំនីអូទិកាបាំជួយជុករੂឆ្លកក្រីហាមរមួលក្រុមភ្លេចរឺលៀមនីអូទិកាបាំអរគុណដល់ខាណាសូនខាណាសូនអស់កង្វល់បញ្ហាស្បែកពីកម្មវិធីសម្រាប់អន្តិសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គព័